អង្គុយដីនឹងហាក់បីដូចជាមិនសមក៏នាំភ័ព្វភាបណ្ដាការឡើងលើល្វែងជ័យច័ន្ទលោកមេបាហើយស្នើជើងការជាមួយលោកមេបាដូចតទៅខ្ញុំបាទសូមកាប់បលាយវៃប្រឡងក្បួយមាត់ថងតម្រង់គូតចានហើយគូតលោកមេបាប៉ុន្មានខ្ញុំបាទសូមបានឡើងចូលសូមទានជ្រាប បាទគូតមេបាខ្ញុំឡានបើកចូលមិនរួចទេសូមវាទៅចូលគូតលោកមហាវិញចុះទៀង បាទឃើញថាលោកមេបាហ្នឹងលោកចាស់ បាទ បាទប្រណេតហ្នឹងមើលមិនច្បាស់តិចហ្នឹងក៏ស្ដាប់មិនសូវបាន បាទ ខ្ញុំបាទមិនមែនបើកឡានចូលគូតលោកឯងទេគូតប៉ប៉ុណ្ណឹងតែគ្រាប់ព្រីងចូលមួយបបាក់ចេញវិញហងហ្នឹងខ្ញុំចង់និយាយថាថ្ងៃហ្នឹងមុខផ្ទះលោកមេបាហ្នឹងវាសង់រោងការវាចង្អៀតរកផ្លូវចូលភ័ស្តុភារបណ្ដាការហ្នឹងខូចចូលមិនឃើញសូមចូលតាមទ្វារក្រោយបាទ បាទចាំមានអីទ្វារក្រោយចូលមកដាក់មក បាទឃើញថាលោកមេបាយល់ព្រមអស់ហើយគ្រាក្រោយនេះសូមជូនទៅលោកមេបាលោកអាចារ្យនិងភ្នួងរៀបចំកូនកំមុំហើយនៅកុំឲ្យយូរព្រោះមកព្រឹកហង ក្មេងប្រាប់ទៅហើយរួចរាល់អស់ហើយលោកបង ហើយបើហើយហើយសូមជួយលោកគ្រូភ្លេងឡើងបើកវាំងណូន លោកបងអូអីចេះចាស់ខាងភ្លេងប្រាប់ថាអញ្ចេះអ្នកបើកវាំងណូនហ្នឹងមកមិនតាន់ទេឥឡូវចេះទៅលោកបងជួយជំនួសឲ្យបន្តិចទៅឬសូត្រតែលោកបងចេះដែរ អូអ្នកបើកវាំងណូនហ្នឹងនៅត្រើយដូចថាទឹកលិចមកអត់ទាន់ដល់ហ៎ ចាចាបើចឹងលោកបងជួយបើកឲ្យបន្តិចទៅណាលោកបង អេខ្ញុំតាំងពីតូចប៉ុណ្ណេះមិនដែលបើកបោះណាអ្នកមានគេបើកឲ្យខ្ញុំ លោកបងចង់ឲ្យជួយបើកវាំងណូនឲ្យបន្តិចណា បើកវាំងណូនណា ចា អាបើកហ្នឹងគេបើកបង្ហូតចេះឲ្យបើកពីក្រោមទៅលើចេះអ្នកខ្ញុំចង់ឆ្ងល់ចេះ កាលណាបើកយកស្រីសួស្ដីគឺយើងបើកវាំងណូនចឹងយកទៅដាក់លើខ្សែតែម្ដងណាលោកបង អាបើកពីក្រោមទៅលើចេះ ចា អាហ្នឹងខ្ញុំរត់ចោលមករោងហើយអ្នក អាមិនក៏រត់អីចឹងលោកបង ច្រៀងចប់ចប់ទៅលូកដៃតកងវាប់មកកូនកំមុំអនគេមិនឈរចិត្តវាំងណូនហ្នឹង ចា មិនដោយតែវាំងណូនទេដោយទាំងអស់ទៅលើអាចារ្យនៅអង្គុយចងក់ងក់ឃើញកូនកំមុំចេញមកអញអនឡូវគេពាក់ពុកមាត់ចេញទៀតវាចេះ អូយ ខ្ញុំរត់ចោលរោងតាំងហ្នឹងហ៎អ្នកណា អញ្ចឹងឥឡូវបើកចំហៀងតែម្ដងទៅអញ្ចឹង ចឹងបើកចំហៀងចេះមក ចា បាទអត់សូវចេះទៀតទេសូមមកឃ្លាបានហើយលោកគ្រូជប់បើចឹងជ័យអង ជ័យ សួរអង សួរ ណាគេសួរណាគេ អេលោកបងឯងសួរខ្ញុំហ្នឹងហើយ អូភ្លេចខ្ញុំសួរអ្នកឯង ចា សួរអង សួរ សុកអង សក់ ច្រៀងបើកវាំងននយកអនមកផ្ទឹមពិតជាមានស្រីសួរស្ដីមែនអង មែន ហើយបើមែនបានអីជាបន្ទាល់ អូ បងខាងនេះខាងនេះរំខ្ញុំអ្នកច្រៀង ញញឹមឡើងណាអូន ថាអេអនណាយអនណាយអស្រីអនរំបើកនៅវាំងននយកអនណាយនាងមកវិញវេលាបានហើយទឹកមុខអនស្រស់បប្រមាយកអនណាយនាងមកទឹមព្រលឹងកែវហើយលោកមេបាលោកចងដៃអនណាយលោកមេបារងចាំមកចងដៃអើយជ័យអសួរសុខអច្រៀងបើកយ៉ាងននយកអនមកទឹមរួចហើយពិតជាមានស្រីសួស្ដីមែនអហើយបើមែនបានអីជាបន្ទាល់អអអអើយចេញមកអឺអឺអអឺអឺអអឺចេញមកអឺអឺ ស្អាតណាស់បងបងអូនថ្លៃរបស់ខ្ញុំណាស្អាតស័ក្តិសមពិតមែន សាកសមតែយើងមក អចូលអង្គុយទៅនាងចូលអង្គុយទៅណាចូលអង្គុយទៅអឺចូលអង្គុយ យាយ ចូលអង្គុយណា អ្នកហ្នឹងអ្នកដឹកដៃហ្នឹងត្រូវមិនវិញហ្នឹង អឺ បាទ អ្នកភ្នួងអ្នកភ្នួងអ្នកភ្នួង អ្នកភ្នួងសាច់ឲ្យលងស្រិលសមោចវាល្អិលអគូតញាច់វើយបើបានមកមហា3ថ្ងៃបើមិនធំបាយឲ្យបាញ់ចោលហ៎ អត់ឃើញអត់មែនមែនមកនេះមកនេះ ងាប់បាត់ អីគេលោកហា បាទ ថាមិនមិញខ្ញុំស្ដាប់ច្បាស់ណាថាអ្នកភ្នូសាច់អាលងសើសម័យវាល្អអត់គង់ញ៉ាញ់ បាទ បើបានមកលោកមហា3ថ្ងៃបើមិនធំបាយបាញ់មហាចោលមិន មែនទេអ្នកឯងស្ដាប់អត់ច្បាស់ យេស្រួល ខ្ញុំថាអ្នកភ្នួងហ្នឹងសាច់អាលងស្រិលសមោចវាល្អិលអគូតញាច់នេះបើដើរការជាប់រស់រោងដូចមហាខ្ញុំនេះណាបើទៅរោងនេះហិចបលឹមឡើងគ្រាន់តែធ្វើកិច្ចនេះទៅរោងនោះមួយទៀតបើបាយបានទៀតសឹងឲ្យបាញ់ខ្ញុំចោលនេះ អូនិយាយអញ្ចឹងទេ ខ្ញុំចង់និយាយចឹងដែរ អីណា អូទៅជន់ចំចំោចទៀតអញហើយ បាយអញ្ចឹងលោកបង អសូមបកគលតួនាទីទៅលោកអាចារ្យ ចាចា លោកអាចារ្យសូមអញ្ជើញ ចាស់ហើយមិនប្រឹងចាស់ឲ្យក្មេងស្ដីឲ្យដែរ ចា អាជុំគ្នាអស់ហើយ ជុំគ្នាអស់ហើយលោកបងចា ហើយកូនកំមុំកូនកន្លោះម៉ែឪសាច់សាលហិតលើកដៃឡើង អូចាចា ដើម្បីសែនព្រេនណាជាកិច្ចបញ្ចប់ ចាចងដៃតែម្ដង ឥឡូវនេះខ្ញុំបាទតំណាងជួសមុខជាធម្មវិចារបន្ទាប់ពីលោកមហានិងលោកបេបានលោកក៏បានតទល់គ្នាឃើញថាមកសធុះធំទៅហើយឥឡូវនេះដល់ពេលវេលាដែលជួយស្រាប្រាប់ទៅដល់អស់ខ្មោចចរូនតាព្រមទាំងលោកអ្នកតាប្រស្រុកចឹងជ័យងសួងសកងហើយដល់ថ្ងៃជាពលីល្អថ្ងៃដល់ថ្ងៃជាពលីបានបិទអ្នកសម័យស្រីបកាទឹក4ព្រមទាំងសម័យខ្លួនតគូលោកក៏បានរៀបចំសហមង្គលការគល់ប្រុសគូនស្រីថ្ងៃនេះខ្ញុំបាទក៏សូមជួយស្រាប្រាប់ដល់អស់លោកតាប្រស្រុកភូមិបកពធនីស្ដេចក្រុងពលីម្ចាស់ទឹកម្ចាស់ដីស្រុកសបុកសបោហូហៀខកខានជ្រោះជ្រងចលងដែនប្រសិទ្ធភាពរស់នៅទីឋានណាសូមអញ្ជើញមកសេពសោយយ៉ាបូជានំនេះជ័យបែមក្រួចកប់កកសបរបោឲ្យបសពសាតកាដល់កូនប្រុសកូនស្រីអញ្ចឹងមែនហ្នឹងបាទអីជាបន្តឥឡូវសារទី2សរុបយកតាមម្ដងឥឡូវជ័យងសួងសកងហើយដល់ថ្ងៃជាពលីល្អថ្ងៃដល់ថ្ងៃជាពលីបានបិទអ្នកសម័យស្រីបកើតទាំងសាងខាងក៏បានរៀបចំសហមង្គលការកូនប្រុសកូនស្រីថ្ងៃនេះខ្ញុំបាទក៏សូមលើកដៃឡើងប្រាប់ទៅដល់អស់ខ្មោចចដូនតាស្លាប់ទៅ100ចន់1000រត់ស្លាប់មុនស្លាប់ក្រោយស្លាប់ចិត្តស្លាប់ឆ្ងាយស្លាប់រាងអាយរហូតនៅតាំងពីបដលគ្រីរតនគិរីខាងកចេះកជោខាងប្រោដងក្តៅរួចដល់ខាងបាត់ដបងខាងបៃលិនខាងឡែមសពឺលូនសំឡូតតាំងជួភ្នំព្រឹត បងហៅច្រើនពេកបានអីឲ្យស៊ី ចដូនចតាដាក់តែមួយស្លាបព្រាទៅស៊ីមិនអស់ហ្នឹង ចឹងទេបើចឹងហៅមក តាំងដល់ណាបាត់ហើយ បាត់ដបងលបង កាត់អីតាំងពីដល់មានជីប្រទេសមានជីរហូតដល់ខាងតកៅកំពង់ស្ពឺតាំងពីឆ្នេរសមុទ្រកំពង់សោមក្រុងកែបអីជាដើមហើយជាពិសេសសាច់សារហូតនៅតាំងភ្លុកកប់ព្រុនត្រៃប្រាំងកសាំងស្ដាសែនជីតាំងពីជីសម្បត្តិសូមអញ្ជើញអស់ទៅលោកមកសេពសោយកយ៉ាបូជាក្រួចកប់កកសបរបូបែបឲ្យពោសពសាតកាដល់កូនប្រុសកូនស្រីចេះស្រឡាញ់គ្នាដល់ចាស់ព្រេងចាស់ព្រឹត្តរកស៊ីមានបានកាត់កាលវាគុំទៅជុំមិនថាធ្វើស្រូវប្រាំងស្រូវភាសាចការទៅលោកមីស្វាយច័ន្ទទីក៏មិនបាន10000តោសបោយានជំនេះគោក្បីតបៃសេះម៉ូតូសរោសិតទៅតាមសម័យទាំងអស់ហើយមិនចេះប៉ុណ្ណឹងទេក៏លក់ពីងលក់ផែងក៏កាន់តែឡើងថ្លៃឆ្នាំក្រោយឆ្នាំអីជីសិតតែលុចស៊ី570 560 580អីហ៎ចឹងក៏ឲ្យពោសាប់សាតកាដល់កូនប្រុសកូនស្រីធ្វើម៉េចបើស៊ីមគល់ការកូនប្រុសកូនស្រីជិះម៉ូតូកុំភ្លេចដាក់មួកម៉ាត់ភាពផងក្រៃលក់បុកកាក់ដើមកាសចាបាក់កងាប់មនុស្សចឹងក៏ឲ្យពោសាប់សាតកាកូនប្រុសកូនស្រីហើយនឹងសូមឲ្យរកស៊ីមានបានកាត់កាលវាគុំទៅចិត្តជុំចេះស្រឡាញ់គ្នាដល់លុះអវសានជីវិតរៀងរៀងខ្លួនចឹងមែនហាង មែន បានអីជាបន្តចាប់ ដៃយកដល់លបង លោកគ្រូភ្លេងសំបាយខុន ដាក់បាទ បាទសូមជួយមេដាបៃតាទាំងសងខាងបាទសូមជួយចូលចងដៃកូន ហើយរក្សាគ្នាណាបងណាចេះស្រឡាញ់គ្នា ចងហើយឲ្យពោឲ្យជ័យសពសាទុកាដល់គូស្វាមីភរិយាថ្មី រកស៊ីមានណាកូន ចាចាប់អស់ហើយលបងអស់ហើយណា អស់ហើយលបង បាទហើយលោកគ្រូអស់ហើយបាទ អើបើចឹងរៀបចំទៅលបង បាទបើចឹងឃើញថាកូនកំឡោះកូនកំមុំហ្នឹងក៏ដកហើយដែរបើចឹងក្រោកឈរឡើងកូនបាទ ហើយជួយរៀបចំ ជួយរៀបចំ ឲ្យបានត្រឹមត្រូវផងណានាងណា ត្រង់ មើលកន្លែងលោកកូនកំមុំហ្នឹងស្ពឹកសពុនដៃជើងអីណែរៀបចំកម្រាលអីបកគលឲ្យទៅតួនាទីរបស់អ្នកភ្នូរៀបចំចោះ ហើយអ្នកភ្លេងសុំលេងបត់ចោងហោង លបងបត់ចោងហោង បត់បថោង បថោងអ្នកភ្លេងវល់វក់ដើរទៅក៏ដើរទៅអញ្ចឹងហើយចូលទៅក្នុងតែម្ដងណា ព្រះថោងបង ចាលបង ជាងតោងឲ្យជីស្បាច់អើ ខ្ញុំអរគុណណាស់ចាំសំគ្រប់ដល់ហើយ អីចុះលបង ហើយលបង អីហ្នឹង រើអី ចឹងពិធីការហ្នឹងដូចថាសល់មហូបច្រើនណា វាមិនទាន់ដឹងតែសល់ឬក៏ខ្វះទេព្រោះភ្ញៀវខ្ញុំមិនទាន់មកហូបផងណាលបងហើយលបងគិតយ៉ាងម៉េចហ្នឹងសួរនាំហ្នឹង ឥឡូវហ្នឹងយាយខ្ញុំហ្នឹងចង់ងាំងៅឥឡូវសុំងាំងៅមួយពីរផ្ញើប្រពន្ធ អូមិនអីទេលបងទៅខាងចុងភៅចាស់ណាចាទៅសួរគេចាស់ណែ អ្នកសុំលុយម៉ូតូដប់គេចាំ អូ បញ្ញាប់មករោងទៀត អូយមិនអីទេលបងណប់ក្មេងខ្មាខ្ញុំឲ្យគេរៀបចំឲ្យហើយណាសូមលបងជើងចា ម៉ែវាពងឈឺពោះហង អេស្លាប់ហើយ លុយលុយអាចារ្យ ចា អាចារ្យលុយ អូលុយខ្ញុំរៀបចំឲ្យហើយ គេរៀបចំឲ្យហើយមានរឿងអី យ៉ាងម៉េចទៅនឹងអាឡូតមានរឿងអី អាចារ្យបាញ់មិញនេះគឺគាត់បានលុកទឹកងាំងៅស្លាប់បានហើយណាលោកស្រី ហ៎លុកទឹកងាំងៅ ស្លាប់ ទៅយកមកមិនក៏ទៅជាបែបនេះហ៎ ចាំបាច់នេះនេះ លោកម្ចាស់ ចាំបាច់ចេះ មិនក៏ទៅជាបែបនេះហ៎មិនក៏ទៅជាអញ្ចឹង មានស្លាប់ព្រាទៀតឥឡូវមិនកើតទេណាអ្នក លោកបង រឿងនេះមានស្លាប់រស់អញ្ចឹងយើងទៅតែយកដំណឹងនេះទៅប្រាប់ប្រពន្ធកូនរបស់គាត់ទៅបើមិនអញ្ចឹងទេយើងពិតជាមានទោសចាក់ជាមិនខានណា មែនហើយបើចឹងចាត់ចែងឬមួយក៏យើងយកសាកសពនេះទៅកប់លាក់ទុកតែម្ដងទៅ ប្រាប់ក៏មានរឿងឥឡូវយកបោះចោលយកបោះចោលយកបោះចោលចាំមិនចេះ អមចឹងក្រែលោកបងស្លាប់ហើយអី ហេណាថាខ្ញុំស្លាប់ ធម្មតាធ្លាក់ទៅខ្ទះញ៉ាំងៅឲ្យរស់ធ្វើអីមិនបានទៅ ខ្ញុំចូលដួសងាំងៅ ហើយអាម៉េចបាន ទួលចៃដន្យឆ្កែវាខាំគ្នាទៅកិច្ចខ្ញុំហ្នឹងធ្លាក់ចូលខ្ទះទៅ ហើយចាំមិនក៏មិនស្លាប់ ប៉ិនមិនខ្ទះទឹកក្តៅណាទឹកត្រជាក់ហ្នឹង សម្លហ្នឹងតិចហើយហី បាទប៉ិនខ្ញុំចង់ចូលទៅខៃនោះខ្ញុំរបួសស្នាមឯងទៅបានលុយខ្លះទៀត លោកអើយមិនក៏លបងមានល្បិចកលបែបហ្នឹងណែឥឡូវចាប់មែនតើហ្មង ឥឡូវក្មេងខ្មាំងខ្ញុំឲ្យរៀបចំលុយកាក់សម្រាប់ជូនលបងរួចហើយ អូរៀបលុយកាក់ឲ្យហើយ បាទជួយទៅយកលបងមានកំណត់តែចង់បានលុយខ្ញុំទេខ្ញុំគង់ឲ្យជូនលបងទេអ្នក ចា ឥឡូវនេះភ្ញៀវមកច្រើនហើយបើអញ្ចឹងយើងទាំងអស់គ្នានាំគ្នាទៅមើលភ្ញៀវ ពិតមែនហើយ នឹងរៀបចំចាត់ចែងបានល្អទៅណា បើចឹងទៅបង កុំយំណាកូនណាកុំយំណាកូន នេះចាំមិនណាកូនយំធ្វើអីកូន សាច់មិនក្តៅទេបង តែមិនដឹងជាយ៉ាងម៉េច កូនរបស់យើងក្លៀនទេដឹង អូនឲ្យគេបៅរួចហើយ បៅរួចហើយហ៎ កុំយំណាកូនណាកុំយំ កុំយំណាកូនពូកុំយំណាកូនណាឆ្លាតណាកូនឆ្លាតណា បង ចាំមិនអូន ឮសូរសំឡេងកូនយំខ្ញុំនឹកស្រុកណាស់ពុកក៏មានវ័យចំណាស់ខ្ញុំបារម្ភ។